ងឺរលាកសន្លាក់ឆ្អឹងខ្នងប្រភេទ ankylosing spondylitis សេចក្តីផ្ដើមជំងឺរលាកសន្លាក់ឆ្អឹងខ្នងប្រភេទ ankylosing spondylitis គឺជាប្រភេទជំងឺរលាកសន្លាក់មួយប្រភេទទៀតដែលមានផលប៉ះពាល់ដល់ឆ្អឹងខ្នងជាពិសេសនៅក្នុងតំបន់សន្លាក់ឆ្អឹងត្រគាកនិងកញ្ចួនគូតដែលញឹកញាប់ប៉ះពាល់ជាងគេក្រៅពីនេះក៏មានសន្លាក់ស្មាសន្លាក់ឆ្អឹងត្រគាកឬសរីរាង្គផ្សេងទៀតដូចជាភ្នែកស្បែកពោះវៀននិងសួតក៏មានផលប៉ះពាល់ដែរជំងឺនេះជាប្រភេទជំងឺអូតូអ៊ីមញូមមានន័យថាប្រព័ន្ធការពាររាងកាយយើងធ្វើការមិនប្រក្រតីដោយបានធ្វើការងារប្រឆាំងនឹងប្រព័ន្ធការពារខ្លួនឯងលើសន្លាក់ក៏បណ្ដាលឲ្យមានការរលាកនិងឈឺចាប់ផ្ដើមមានឡើងជំងឺនេះគឺភាគច្រើនកើតឡើងចំពោះមនុស្សប្រុសច្រើនជាងមនុស្សស្រីទី2គឺរោគសញ្ញារោគសញ្ញានៃជំងឺនេះមានការប្រែប្រួលទៅតាមមនុស្សម្នាក់ៗរោគសញ្ញានោះមានដូចជាឈឺនិងតឹងណែននៅណែនឆ្អឹងខ្នងគូតឬកការឈឺនេះគឺកាន់តែខ្លាំងនៅពេលក្រោកពីគេងតែធូរស្រាលមកវិញនៅពេលបានធ្វើការហាត់ប្រាណឈឺចាប់នៅទ្រូងនៅផ្នែកខាងមុខឬឈឺមកដល់កែងជើងឬម្រាមជើងអស់កម្លាំងមានអារម្មណ៍ថាល្វើយយូរទៅអាចឲ្យមានការកោងខ្នងដែលជួនកាលមានការប៉ះពាល់ទៅដល់សួតនិងធ្វើឲ្យហត់ការប៉ះពាល់ទៅដល់ភ្នែកឡើងក្រហមឈឺឬស្បែកមានកន្ទួលក្រហមទី3មូលហេតុជាទូទៅជំងឺនេះមិនទាន់ឃើញមានមូលហេតុពិតប្រាកដនៅឡើយទេតែជំងឺនេះកើតឡើងដោយសារតែសែនមួយយ៉ាងគឺ HLA-B27 ដែលភាគច្រើនអ្នកជំងឺដែលមានសែន HLA-B27 គឺងាយមាន SA ប៉ុន្តែអ្នកខ្លះមាន SA គឺមិនទាន់តាក់ទងទៅនឹង HLA-B27 ទេទី4ការកំណត់រោគវិនិច្ឆ័យការសាកសួរប្រវត្តិអ្នកជំងឺនិងការពិនិត្យមើលឃើញរោគសញ្ញាការពិនិត្យឈាមមើលពីកម្រិតរលាកឬក៏ HLA-B27 និងធ្វើតេស្តផ្សេងការថតឆ្អឹងខ្នង X-ray CT scan ឬ MRI ទី5ការព្យាបាលជំងឺ ankylosing spondylitis គឺការព្យាបាលមិនទាន់មានការព្យាបាលឲ្យជាសះស្បើយទាំងស្រុងនោះទេគោលបំណងនៃការព្យាបាលគឺដើម្បីកាត់បន្ថយការឈឺចាប់និងរោគសញ្ញាផ្សេងបង្កើតនៅចលនាឲ្យប្រសើរជាងមុនកាត់បន្ថយការវិវត្តទៅរកផលវិបាកបញ្ហាធ្ងន់ធ្ងរការព្យាបាលដោយប្រើថ្នាំបំបាត់រលាកការប្រើថ្នាំទប់នៃប្រព័ន្ធការពារកុំឲ្យមានការប្រឆាំងនឹងខ្លួនឯងខ្លាំងលើសពីការព្យាបាលដោយប្រើថ្នាំទាំងនេះហើយអ្នកជំងឺក៏បីត្រូវធ្វើការហាត់ប្រាណបរិភោគអាហារឲ្យបានគ្រប់គ្រាន់និងត្រូវតាមដានសុខភាពជាប្រចាំជាមួយនឹងវេជ្ជបណ្ឌិត